ក្តីសរិយមង្គលវិបុលសុខមហាប្រសើរជាទីគប់ចិត្តនៃប្រជាប្រិយមិត្តពុទ្ធបរិស័ទគ្រប់រូបដែលបាននាំយកនៅចាត់ទុកបច្ច័យដូចជាកុសលក្នុងឱកាសបុណ្យបញ្ចុះខណ្ឌសមាធិវត្តបតសិលានៃក្រុងព្រៃនេះសូមឲ្យដល់សពកម្មនិងពុទ្ធផលទាំងឡាយ4ប្រការវណ្ណៈសុខៈបលៈកំបីគ្លៀងគ្លៀលៃហងសូមញាតិញោមអនុមោទនា គេឡាយ TikTok រងថ្ងៃ អនុមោទនាបាន គាត់ឡាយ TikTok រងថ្ងៃ សំពុតខោអាវលំអក្នុងកាយគុណធម៌ទាំងឡាយលំអក្នុងចិត្តចំណែកវិជាលំអជីវិតមេរិយានុពិតលំអត្រកូលនាងនួនក្លឹមក្នុងឫស្សីក្លឹមក្រៅក្លឹមមនុស្សសំដៅនៅត្រង់ពីពិតបក្សីចេះហោះគង់ចុះដល់ដីសម្បត្តិសេដ្ឋីគង់ខ្វះអំបែងទូស្ដេចផែនដីគង់ពឹងនេះឯងសំពើសុខទេគង់ពឹងសំបានសាធុវឲ្យអស់សម្រាប់ប្រុសស្រីអបអសាទរអបអសាទរប្រជាប្រិយមិត្តពុទ្ធបរិស័ទនាចំណោះគឺវត្តនានាក៏ដូចជាប្រជាប្រិយមិត្តពុទ្ធបរិស័ទផងដែរនាវត្តជ្រៃគោកនាវត្តជ្រៃគោកក្នុងស្រុកយៀនហាយក៏បាននាំយកក៏ដូចជាការធ្វើដំណើរនាបដិជននិងប្រជាប្រិយមិត្តពុទ្ធបរិស័ទផងដែរ។